បងប្អូនថ្ងៃនេះខ្ញុំមានប្រធានបទមួយស្ដីពីការផ្ដល់វីតាមីនទៅកាន់មាន់ដើម្បីឲ្យមាន់បងប្អូនចិញ្ចឹមទៅគេហៅថាការលូតលាស់របស់ពូវាលឿនរហ័សហើយប្រព័ន្ធភាពស៊ាំរបស់ពូវាក៏រឹងមាំហើយវីតាមីនខ្លះទៀតក៏ជួយខ្លាំងមែនទែនទៅលើការបឺតស្រូបទៅយកបឺតស្រូបនៅប្រូតអ៊ីនវីតាមីនដែលមាននៅក្នុងចំណីវាអត់ខុសពីមនុស្សទេបងប្អូនពេលដែលយើងគ្មានចំណង់ជាមួយនឹងអាហារយើងទៅពេទ្យពេទ្យគេតែងតែសួរនាំយើងឯងបើសិនបើយើងអត់មានជំងឺអីនៅក្នុងខ្លួនយើង stress ខ្លាំងមែនឬក៏យើងមានបញ្ហាអីគេពិភាក្សាមួយយើងហើយបន្ទាប់ពីគេដឹងថាយើងអត់មានអីជាបញ្ហានៅក្នុងសុខភាពទេប៉ុន្តែយើងអត់មានចំណង់ជាមួយអាហារអញ្ចឹងគេតែងតែផ្ដល់វីតាមីនឲ្យយើងហ្នឹងណាដើម្បីឲ្យយើងរឹងមាំឡើងមកវិញហើយយើងមានចំណង់ជាមួយនឹងអាហារតាមដែលវិជ្ជបញ្ជារបស់ពេទ្យអញ្ចឹងទៅហើយមាន់ក៏ដូចគ្នាអត់ខុសគ្នាបងប្អូនណាពាក់ព័ន្ធជាមួយនឹងវីតាមីនហ្នឹងគោរពជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងមកអឺបង្ហាញបងប្អូនពីការនៃការផ្ដល់វីតាមីនទៅកាន់មាន់ដើម្បីឲ្យមាន់របស់យើងចិញ្ចឹមទៅមានការលូតលាស់ល្អមិនខ្វះនៅអាហារូបត្ថម្ភឲ្យស៊ីចំណីការបឺតស្រូបនៃប្រូតអ៊ីនវីតាមីននៅក្នុងចំណីបានឡើងល្អជុះអាចមកគឺអត់មានប្រូតអ៊ីនវីតាមីនទៀតទេគឺអស់តែម្ដងបើសិនជាយើងយល់ពីរបៀបនៃការប្រើប្រាស់វីតាមីនដោយវីតាមីនដែលយើងចាំបាច់នៅក្នុងការប្រើប្រាស់នៅក្នុងការចិញ្ចឹមមាន់វាមានច្រើនបងប្អូនណាខ្ញុំសង្ខេបជូនបងប្អូនដោយវីតាមីន A អញ្ចឹងគឺវាជួយទៅកាន់សុខភាពរោមឆ្អឹងស្បែកអញ្ចឹងទៅអញ្ចឹងមាន់ដែលចាប់ផ្ដើមលូតលាស់នៃរោមនៃស្បែកនៃឆ្អឹងគឺយើងត្រូវការប្រើដើម្បីឲ្យពួកវានឹងលូតលាស់បានល្អណាអត់ឲ្យក្រិនទេអាហ្នឹងគឺវាបែបហ្នឹងពាក់ព័ន្ធដោយវីតាមីន B បងប្អូនវីតាមីន B គឺជាវីតាមីនមួយដើម្បីបើស្រូបនៅប្រូតេអ៊ីនវីតាមីនដែលមាននៅក្នុងចំណីពេលដែលបងប្អូនផ្ដល់ចំណីឲ្យមាន់ស៊ីបើសិនជាពូវាកង្វះនៅពពួកវីតាមីន B វាធ្វើឲ្យការបឺតស្រូបនៅចំណីណាដែលមានប្រូតេអ៊ីនវីតាមីនហ្នឹងបឺតស្រូបអត់អស់ទេអញ្ចឹងចំណីដែលបងប្អូនផ្ដល់ឲ្យស៊ីស៊ីច្រើនក៏ដោយវាបឺតស្រូបឱកាសនៃការបឺតស្រូបបឺតអត់អស់អញ្ចឹងវាជុះមកវិញចំណីបងប្អូននៅមានប្រូតេអ៊ីននៅមានវីតាមីនអញ្ចឹងយើងខាតទៅកាន់យើងអញ្ចឹងណាអាហ្នឹងពាក់ព័ន្ធមួយវីតាមីនគឺបែបហ្នឹងវាមានតួនាទីផ្សេងផ្សេងគ្នាដូចវីតាមីន C គឺជាពពួកវីតាមីនដែលជួយលើកម្លាំងមាន់ឲ្យមាន់មានកម្លាំងកំហែងខ្លាំងហើយក៏កាត់បន្ថយនៃភាព stress របស់មាន់ដែរហើយវាមានវីតាមីន D វីតាមីន E អញ្ចឹងទៀតវីតាមីន K3 វាមានវីតាមីនជាច្រើនបងប្អូនណាហើយដូចវីតាមីន K3 អញ្ចឹងដូចបងប្អូនចិញ្ចឹមមាន់អាយុ3សប្តាហ៍ឡើងលើចិត្តគ្នាអញ្ចឹងទៅណាមានឈាមមានអីចឹងទៅអាវីតាមីន K3 ហ្នឹងវាជួយទប់ឈាមហ្នឹងកុំឲ្យហូរច្រើនណាហើយដល់ពេលដែលបងប្អូនផ្ដល់ចំណីដែលមានប្រូតេអ៊ីនវីតាមីនអាចំណីទាំងអស់ហ្នឹងដែលមានប្រូតេអ៊ីនហ្នឹងវាទៅជួយចិញ្ចឹមវាទៅជួយឲ្យកោសិកាហ្នឹងឆាប់ដុះនៅអាស្បែកដែលវាដាច់ហ្នឹងអា K3 ហ្នឹងទៅទប់កុំឲ្យឈាមហូរអាប្រូតេអ៊ីនហ្នឹងទៅជួយឲ្យមាន់ហ្នឹងលូតលាស់ដើម្បីឲ្យឆាប់បាត់នៅអាតវ៉ៅហ្នឹងអញ្ចឹងវីតាមីនវាដើរតួនាទីសំខាន់ណាស់បងប្អូនហើយថ្ងៃនេះខ្ញុំនឹងលើកយកវីតាមីនមកមុខជូនបងប្អូនដែលខ្ញុំប្រើកន្លងមកវាចូលជិត10ឆ្នាំហើយដែលវាល្អមែនតើនៅក្នុងការចិញ្ចឹមមាន់ហើយយើងក៏មានរបៀបនៃការដាក់ជូនទៅកាន់បងប្អូនដែរវីតាមីនបើយើងប្រើទៅចំពេលវេលាល្អមាន់យើងនឹងទទួលបានល្អហើយក៏អត់មានបញ្ហារាដែរបើសិនជាយើងអត់យល់យើងដាក់វីតាមីនខុសរឿងក៏វាជាផ្នែកមួយធ្វើឲ្យមាន់យើងមានបញ្ហាឈឺនៃជំងឺរាអីយ៉ាងដែរណាពាក់ព័ន្ធជាមួយនឹងវីតាមីននិងពពួកប្រូតេអ៊ីនបងប្អូនពេលដែលមាន់យើងស៊ីលឹះអាចនឹងរាកហើយណាអញ្ចឹងការផ្ដល់វីតាមីនឲ្យបានល្អសមស្របល្អទៅក្នុងទ្រុងមាន់បងប្អូនគួរតែផ្ដល់នៅពេលព្រឹកពេលព្រឹកជាឱកាសល្អមែនទែននៅក្នុងការដាក់វីតាមីនឲ្យមាន់ផឹកវីតាមីនខ្លះដូចជាវីតាមីន D ហ្នឹងសិតតែសំយោគជាមួយពលឺថ្ងៃឯងអញ្ចឹងពេលដែលបងប្អូនផ្ដល់វីតាមីនឲ្យមាន់ផឹកនៅពេលព្រឹកមាន់ផឹកហើយមាន់បាន5ថ្ងៃ5អីទៀតអាហ្នឹងគឺវាសំយោគធ្វើឲ្យមាន់ហ្នឹងរត់តែកាន់តែល្អពេលដែលយើងប្រើវីតាមីនត្រូវណាអញ្ចឹងពាក់ព័ន្ធនៅទ្រុងមាន់របស់ខ្ញុំការផ្ដល់វីតាមីនគឺខ្ញុំផ្ដល់នៅពេលព្រឹកក្នុងរយៈពេល10ថ្ងៃឬក៏មួយអាទិត្យខ្ញុំតែងតែផ្ដល់វីតាមីន3ដងវីតាមីនយើងផ្ដល់នាពេលព្រឹកក្នុងមួយថ្ងៃតែម្ដងបានហើយដើម្បីឲ្យមាន់របស់យើងវាទទួលបានល្អសំយោគជាមួយពលឺថ្ងៃអីចឹងទៅហើយពេលព្រឹកវាត្រជាក់អញ្ចឹងផឹកវីតាមីនពេលដែលផឹកនៅពេលថ្ងៃក្តៅក៏វាអាចធ្វើឲ្យមាន់បងប្អូនឡើងកម្ដៅទៅហក់ដែរក៏វាជាបញ្ហាមួយដែរហើយពេលដែលបងប្អូនផ្ដល់វីតាមីនលើសក៏អាចធ្វើឲ្យពួកវារាកដែរណានៅក្នុងវីដេអូនេះខ្ញុំនឹងមកបង្ហាញបងប្អូននៅវីតាមីនមួយយ៉ាងដែលខ្ញុំតែងតែប្រើរយៈពេលប្រហែលជាជិត10ឆ្នាំហើយគឺជាពពួកវីតាមីនណាណាវីតា stress បងប្អូនវីតា stress នេះគឺក៏អាចកាត់ stress ដែរព្រោះវាមានវីតាមីន C ហើយក៏វាជួយទៅកាន់សុខភាពគេហៅថាឆ្អឹងរោមស្បែករបស់មាន់ណាវាជួយកាត់បន្ថយឈាមបើសិនជាមាន់យើងមានមុតអីចឹងទៅហើយនៅក្នុងវីតាមីនតាវីតា stress នេះក៏វាមានពពួកកាល់ស្យូមនៅក្នុងហ្នឹងដែរហើយក៏វាមានជាពពួកអេឡិចត្រូឡាយសូដ្យូមណាអឺកាល់ស្យូមអីដែរនៅក្នុងហ្នឹងបងប្អូនអេឡិចត្រូឡាយគឺជាថ្នាំបំពេញជាតិទឹក សូយ៉ូមួយហ្នឹងសិតបំពេញជាតិទឹកហើយបងប្អូនហើយកាល់ស្យូមហ្នឹងគឺជំនួយទៅកាន់ឆ្អឹងរបស់មាន់របស់បងប្អូនណាណាអញ្ចឹងពាក់ព័ន្ធជាមួយនឹងវីតាមីនមួយមុខនេះគឺល្អមែនតើបងប្អូនពាក់ព័ន្ធមួយកូនមាន់ប្រើទៅត្រូវបងប្អូនពេលដែលបងប្អូនយកមាន់មកបងប្អូននឹងតែងតែប្រាប់បងប្អូនឲ្យដាក់អាម៉ុកជាមួយនឹងវីតាមីនដើម្បីកាត់បន្ថយគេហៅថាការចម្លងជំងឺទៅតាមការដឹកជញ្ជូនទូភ្ញាស់ទ្រង់ទៅតាមតងសិតណាបងប្អូនអាចដាក់អាម៉ុកជាមួយនឹងអាហ្នឹងមកណាវាល្អមែនតើហើយនៅក្នុងការប្រើប្រាស់បងប្អូនអាចប្រើក្នុងមួយលាព្រាបាយមួយលាព្រាបាយវាស្មើដាក់ទឹក3លីត្រឲ្យផឹកមួយថ្ងៃតែម្ដងបានហើយមួយអាទិត្យផឹក3ថ្ងៃឬក៏10ថ្ងៃផឹក3ថ្ងៃណាឲ្យផឹកជារៀងរាល់សប្តាហ៍ឬក៏រៀងរាល់10ថ្ងៃណាដើម្បីជំនួយឲ្យពួកវាមានការលូតលាស់រោមឆ្អឹងណាកាត់បន្ថយភាព stress កុំឲ្យចឹកគ្នាហ្នឹងអាហ្នឹងត្រូវហើយបងប្អូនត្រូវមែនតើហ្មងពាក់ព័ន្ធមួយវីតាមីនមួយហ្នឹងបងប្អូនអាចដាក់ឲ្យវាផឹកក្នុងរយៈពេលដូចខ្ញុំបានបញ្ជាក់អញ្ចឹង ក្នុងមួយដងនៃមួយថ្ងៃបងប្អូនអាចដាក់មួយលាព្រាបាយវាស្មើទឹក3លីត្រមួយថ្ងៃឲ្យផឹកតែម្ដងនេះពេលផឹកបានហើយក្នុងមួយអាទិត្យផឹក3ថ្ងៃឬក៏10ថ្ងៃផឹក3ថ្ងៃអញ្ចឹងទៅឲ្យវាផឹកបែបហ្នឹងមកណាបងប្អូនពាក់ព័ន្ធមួយវីតាមីនហ្នឹងជួយមែនតើទៅកាន់មាន់របស់យើងហើយវីតាមីននេះក៏អាចប្រើទៅលើមេបានដែរគ្រាន់តែថាវាតម្លៃវាថ្លៃបន្តិចអញ្ចឹងយើងប្រើទៅលើកូនមាន់ទៅដែលវាត្រូវការការលូតលាស់ចាំបាច់ពេលដែលវានៅទូចទូចណាវាត្រូវលូតលាស់រោមលូតលាស់ឆ្អឹងអីហ្នឹងបំពេញជាតិទឹកពួកវាបំពេញកាល់ស្យូមដើម្បីឲ្យមានគេហៅថាឆ្អឹងពួកវាលូតលាស់បានល្អអញ្ចឹងបងប្អូនយកវីតាមីនមួយហ្នឹងទៅប្រើទៅមិនខុសបំណងទេព្រោះខ្ញុំធ្លាប់ប្រើទៅបានលទ្ធផលបាទខ្ញុំចែកជូនបងប្អូនហើយការដែលដាក់វីតាមីនដូចខ្ញុំបានបង្ហាញប្រាប់បងប្អូនអញ្ចឹងរឿងដែលសំខាន់នៅក្នុងវីតាមីនហ្នឹងគឺវាជួយបឺតស្រូបនៅប្រូតេអ៊ីនវីតាមីនវាមានវីតាមីន B នៅក្នុងហ្នឹងអញ្ចឹងបើបងប្អូនដាក់ចំណីទៅដែលមានប្រូតេអ៊ីនវីតាមីនខ្ពស់ប៉ុន្តែបងមាន់បងប្អូនខ្វះវីតាមីន B អញ្ចឹងអាកាសនៃការបឺតស្រូបនៅចំណីដែលមានប្រូតេអ៊ីនវីតាមីនហ្នឹងវាអត់អស់អញ្ចឹងជុះមកខាតលុយប្រហើយអញ្ចឹងពេលយើងដាក់វីតាមីនហ្នឹងមាន់យើងស៊ីចំណីល្មមក៏ដោយប៉ុន្តែវាបានបឺតស្រូបច្របាច់យកអាប្រូតេអ៊ីនវីតាមីនដែលជាសារធាតុសំខាន់សំខាន់នៅក្នុងចំណីហ្នឹងអស់អញ្ចឹងមាន់បងប្អូនស៊ីចំណីល្មមក៏លូតលាស់បានល្អស៊ីច្រើនក៏លូតលាស់បានធំធាត់ល្អដែរណាអញ្ចឹងវាចំណេញយើងវាចំណេញយើងមែនតើពាក់ព័ន្ធមួយការផ្ដល់វីតាមីនហ្នឹងហើយវីតាមីនកុំផ្ដល់នៅពេលដែលមេឃក្តៅខ្លាំងណាព្រោះវាអាចនឹងធ្វើឲ្យមាន់បងប្អូនប្រហក់ព្រោះដោយសារផឹកវីតាមីនច្រើនក្តៅមាន់អត់មានរញើសទេអាហ្នឹងពាក់ព័ន្ធមួយវីតាមីនគេអត់ប្រើអញ្ចឹងទេហើយពេលដែលមាន់បងប្អូនកំពុងតែមានបញ្ហារាកក៏អត់អាចប្រើវីតាមីនបានដែរប៉ុន្តែនៅក្នុងវីតាមីននេះអាចប្រើបានដោយសារតែវាមានពពួកអេលីត្រូឡាយបំពេញជាតិទឹកណាអញ្ចឹងបើសិនជាយល់ល្អប្រើក៏បានបើសិនជាអត់ចង់ប្រើក៏មិនខាតលុយបងប្អូនអាចប្រើជាពពួកអេលីត្រូឡាយបានបើសិនជាមាន់មានរាណាករណីបើមាន់សុខភាពល្អធម្មតាអាចប្រើវាបានតែបើសិនជាមានរាបើយើងប្រើអេលីត្រូឡាយចំក៏ល្អដែរព្រោះអាពួកវីតាមីន C ហ្នឹងក៏ជួយឲ្យមាន់យើងរាកថែមទៀតដែរណាអញ្ចឹងវាអានេះវាវាមិនចូលគ្នាណាវាផ្សំចូលគ្នាអញ្ចឹងបើយល់ល្អអាចប្រើជាពពួកអេលីត្រូឡាយបើសិនជាមាន់រាណាអាចប្រើជាពពួកនេះអេលីត្រូឡាយប៉ុន្តែបើមាន់សុខភាពល្អធម្មតាប្រើមកវីតា stress ហ្នឹងគឺល្អមែនតើបងប្អូនណាអញ្ចឹងខ្ញុំមានប៉ុណ្ណឹងជូនបងប្អូនពាក់ព័ន្ធជាមួយនឹងការផ្ដល់វីតាមីនទៅកាន់មាន់ដើម្បីឲ្យមាន់របស់យើងថ្លាថ្លំល្អសុខភាពល្អប្រព័ន្ធភាពស៊ាំល្អសុខភាពស្បែករោមល្អការលូតលាស់ល្អមិនខ្វះនៅអាហារូបត្ថម្ភប្រើវីតាមីនទៅមិនខុសបំណងទេ10ថ្ងៃប្រើ3ថ្ងៃឬក៏មួយអាទិត្យប្រើ3ថ្ងៃទៅអញ្ចឹងខ្ញុំមានប៉ុណ្ណឹងជូនបងប្អូននៅថ្ងៃនេះអរគុណជំរាបលាបងប្អូនទាំងអស់គ្នាដែលតាមដានទស្សនាវីដេអូនេះដល់ចំណុចបញ្ចប់។